បាទសូមលំអរកាយគោរពនិងជំរាបសួរប្រិយមិត្តទាំងអស់គ្នាបាទជាពិសេសពុកម៉ែបងប្អូនដែលនិយមតាមដាននិងចូលចិត្តផ្សងសំណាងជាមួយនឹងឆ្នោតយួនជារៀងរាល់ថ្ងៃបាទសូមស្វាគមន៍មកកាន់ Channel វិថីឆ្នោតរបស់ Admin សាជាថ្មីម្ដងទៀតបាទបាទពុកម៉ែបងប្អូនបាទថ្ងៃនេះគឺត្រូវនៅថ្ងៃទី17បាទខែកក្កដាឆ្នាំ2026បាទបាទថ្ងៃនេះគឺ admin បានរៀបចំបាទលេខតម្រុយបាទស្អាតស្អាតបាទដូចរៀងរាល់ថ្ងៃមកចែកជូនពុកម៉ែបងប្អូនបាទដើម្បីយកទៅធ្វើការផ្សងសំណាងទាំងអស់គ្នាណោះបាទដើម្បីហៅលៀបហៅជ័យបាទទាំងអស់គ្នាបាទប៉ុន្តែមុននឹង admin បាទធ្វើការបង្ហាញបាទលេខតម្រុយបាទសម្រាប់ថ្ងៃនេះ admin ក៏សូមចាត់ពុកម៉ែបងប្អូនម្នាក់មួយបាទជួយចុច Subscribe បាទហើយនឹងចុចសញ្ញាកណ្ដឹងផងដែរឬក៏ពុកម៉ែបងប្អូនជួយ comment បាទពាក្យថាហេងហេងឬក៏168ទាំងអស់គ្នាផងណាបាទតោះបើសិនជាពុកម៉ែបងប្អូនបាទបានជួយចុចឲ្យ admin ហើយបាទ admin នឹងនាំពុកម៉ែបងប្អូនទៅមើលលេខសំណាងថ្ងៃនេះទាំងអស់គ្នាបាទបាទសម្រាប់លេខរបស់យើងបាទចំពោះលេខត្រេងពីរខ្ទង់បាទសម្រាប់ប៉ុស្តិ៍ A B C ហើយនិង D បាទដែល admin បានរៀបចំបាទទុកដាក់យ៉ាងស្អាតបាទសម្រាប់ចែកជូនទៅដល់ពុកម៉ែបងប្អូនបាទធ្វើការផ្សងសំណាងរួមមានបាទលេខទី1បាទគឺបាទលេខ40គាត់បាទលេខនេះគឺជាលេខដែលស្អាតណាស់ពុកម៉ែបងប្អូនបាទសម្រាប់អ្នកដែលស្រឡាញ់ខ្ទង់ខ្សែបាទនៅលេខទី2បាទគឺលេខ41បាទគ្រាប់នេះគឺជាគ្រាប់បាទល្អមួយគ្រាប់ដែរបាទលេខទី3បាទគឺលេខ91ដែរបាទជាគ្រាប់បាទខ្ទង់ធំបាទនឹងលេខទី4បាទគឺលេខ92បាទគ្រាប់នេះគឺល្អមែនទែនបាទសម្រាប់ពុកម៉ែបងប្អូនបាទយកទៅលេងត្រេងការពារបាទសម្រាប់លេខទាំងអស់នេះបាទពុកម៉ែបងប្អូនបាទអាចធ្វើការពិចារណាបានបាទបើស្រឡាញ់គ្រាប់ណាណោះយកធ្វើការផ្សងសំណាងលេងទាំងអស់គ្នាបាទចំណែកឯឆ្នោត3ខ្ទង់បាទដែលជាលេខធំលេខបុកប៉ុស្បាទសម្រាប់ពុកម៉ែបងប្អូនដែលចូលចិត្តផ្សងសំណាងយលុយដុំបាទថ្ងៃនេះ admin បាទមានពីរគ្រាប់ពិសេសដែលបងប្អូនអាចយកទៅលេងគុណបានបាទបាទគ្រាប់ទី1បាទគឺលេខបាទ083គុណបាទលេខនេះបាទគឺជាលេខស្អាតមួយគ្រាប់ដែរបាទនឹងគ្រាប់ទី2បាទគឺលេខ900បាទ16គុណបាទជាលេខលំដាប់បុកប៉ុស្បាទដែលពុកម៉ែបងប្អូនបាទមិនគួររំលងឡើយបាទបាទរីឯសម្រាប់ពុកម៉ែបងប្អូនបាទមួយចំនួនធំបាទដែលចូលចិត្តលេងបែបការពារបាទ admin ក៏សូមណែនាំពុកម៉ែបងប្អូនបាទឲ្យលេងអូខ្ទង់បាទបាទថ្ងៃនេះ admin ក៏បាទមានលេងបាទអូខ្ទង់ពីរខ្ទង់បាទសម្រាប់ពុកម៉ែបងប្អូនបាទយកទៅលេងបាទថ្ងៃនេះបាទដែលមានសង្ឃឹមខ្លាំងជាងគេបាទលេខទី1គឺ admin សូមឲ្យពុកម៉ែបងប្អូនបាទធ្វើការអូខ្ទង់40បាទនិងខ្ទង់ទី2បាទគឺ admin សូមឲ្យពុកម៉ែបងប្អូនបាទធ្វើការអូខ្ទង់90បាទបាទសម្រាប់លេខទាំងអស់នេះបាទបើសិនជាពុកម៉ែបងប្អូនបាទពេញចិត្តលេខណាមួយបាទសូមជ្រើសរើសបាទយកទៅធ្វើការផ្សងសំណាងបាទឬក៏កំសាន្តលេងបាទតិចតួចបាទ1000 2000បាទជាមួយនឹង admin ទាំងអស់គ្នាបាទឥឡូវបាទ admin ក៏មានតែប៉ុណ្្នឹងដែរបាទពេលវេលានៃការចែករំលែកបាទតម្រុយឆ្នោតបាទពី channel បាទវិថីឆ្នោតក៏បានឈានមកដល់ទីបញ្ចប់ហើយបាទ admin ក៏សូមអរគុណបាទរាល់ការទស្សនារបស់ពុកម៉ែបងប្អូនបាទតាំងពីដើមរហូតមកដល់ទីបញ្ចប់បាទជាចុងក្រោយ admin សូមជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាបាទឲ្យមានសំណាងល្អបាទហេងហេងទទួលបានលាភជ័យបាទពុកម៉ែបងប្អូនផ្សងលេខតូចក៏ត្រូវបាទផ្សងលេខធំក៏ត្រូវបាទគ្រប់គ្រប់គ្នាណាបាទអរគុណច្រើន bye bye.